ថ្ងៃនេះយើងបន្តយើងបន្តគរណីអង្គតិការៈបដោអធិបាទយើងផ្ដោតទៅលើផ្ដោតលើអនុគមត្រីកោមៀតម្ដងអនុគមត្រីកោមៀតម្ដងឥឡូវយើងមើលអនុគមនេះអនុគមរបស់យើងគឺអនុគមកោសិនីអនុគមកោសិនីបាទកោសិនីវាមានអីកោសិនីហ្នឹងវាមានកោសិនីកំសោមកោសិនីកំសោមវាកោសិនីកំសោមវាយើងធ្លាប់តែដឹងថាកណាអនុគមកោសx អនុគមរបស់យើងកោស x ឃើញទេកោស x អត់មាន 3x + 1 ទេគឺកោស x អង្គតិការាលវាគឺអីអង្គតិការាលវាគឺអីអង្គតិការាលវាគឺ sinx x sinx មិនក៏គេថាកោស sinx អង្គតិការាលវា sinx មកអំពី derivative របស់ sinx គឺកោស derivative sinx គឺកោសអញ្ចឹងហើយគេមានរូបរបស់វាអញ្ចឹងយើងដឹងថាបើសិនគេឲ្យកូស x មានបបាអីបើឲ្យកូស x វាទៅជាអនុគមងាយហើយឲ្យកូស x វាងាយទេគាត់ថាអនុគមរបស់យើងវាមិនមែនកូស x ដែរវាទៅជា 3x + 1 អញ្ចឹងយើងប្រកាសជាតាងនេះដោយអសោះទេហើយអញ្ចឹងយើងតាងទេស្មើនឹង 3x + 1 dt dx 3 យើង dx ស្មើប៉ុណ្ណឹងពីព្រោះថាយើងគិតអានេះ dx មកដើម្បីឲ្យជាប់ dt តិចតិចយើងបំបត្តិចោលហើយយើងអត់ត្រូវការទុក dx ទេព្រោះនេះទៅទេហើយអញ្ចឹងអង្គតិការៈរបស់យើងនេះហើយស្ដាងសរឲ្យទេហើយវាទៅ dt dx អត់ទុកទេវា dt ឃើញទេ1 + 3អនុគមនេះវាចង់ងាយងាយតែមានអាប្រព័ន្ធអាប្រភេទ1 + 3យក1 + 3ដាក់កតាទៅណែនេះហើយវាទៅជាអីវាទៅជាអនុគមងាយហ៎អង្គតិការៈនៃអនុគមងាយកុសទេ dt នឹងកណកុសកោតេវាទៅស៊ីនតេហើយស៊ីនតេហើយអញ្ចឹងវាងាយទេវាទៅជាអានេះស៊ីនតេបូកាយើងអត់ត្រូវការទុកតេណាយើងត្រូវបានគុំរបស់យើងគឺ x ជំនួសតេដោយនេះមកជំនួសតេដោយ 3x + 1មកអញ្ចឹងវាងាយទេជំនួសទៅវាឃើញអញ្ចឹងឃើញទេដើម្បីគរណីខ្ញុំបានបញ្ជាក់ថាទី1អនុយើងត្រូវស្គាល់អង្គតិការៈនៃអនុគមងាយងាយយើងត្រូវស្គាល់រូបមុនបានពេលប្រឡងគេអត់ឲ្យគេអត់ឲ្យអនុគមងាយងាយគេឲ្យអនុគមស្មុកស្មាញទៀមទីឲ្យយើងបដោអធិគាត់ថាវាបដោអធិទៅទៅជាអនុគមងាយដូចតែគ្នាទាំងវាគាត់អញ្ចឹងអញ្ចឹងពេលប្រឡងប្រកាសជាគេឲ្យគេអានេះអង្គតិការៈនៃអនុគមបដោអធិជាពំខាតឥឡូវយើងមើលមួយទៀតណែនេះឃើញទេពិបាកណាស់ស្មុកស្មាញណាស់អនុគមស្មុកស្មាញណាស់យើងមើលមកផ្លែស្មុកស្មាញពិបាកណាស់បើណាពេលដែលយើងបដោអធិនោះនិយាយពេលយើងបដោអធិគឺវាទៅជាងាយហើយពេលបដោអធិទៅជាងាយហើយអញ្ចឹងសំខាន់ថាចុះមិនក៏ដឹងថាយើងដឹងថាតាទៅតាងអាណាទៅតាងអាណាទៅយើងតាងអាណានេះកន្លែងនេះខ្ញុំធ្លាប់ពេលដែលសិស្សបកាយគេធ្លាប់ធ្វើលំហាត់រងងាយគេដឹងថាទៅតាងស៊ីនីអ៊ិចទៅជាតេហើយព្រោះកណាតាងហ្នឹងទៅតេហើយគេតាងហើយឥឡូវគេតាងតេគេតាងតេស្មើស៊ីនីអ៊ិចគេតាងតេស្មើស៊ីនីអ៊ិចកណាតេស្មើស៊ីនីអ៊ិចកន្លែងយ៉ាងម៉េចកណាតាងអញ្ចឹងណែកន្លែងនេះច្បាស់ជាទៅអីទៅជាតេអីទៅតេស្វ័យគុណ4ហើយទៅតេស្វ័យគុណ4ហើយបើយើងតាងអានេះយើងតាងនេះតាងស៊ីនីតេស្មើនឹងស៊ីនីអ៊ិចកន្លែងនេះវាទៅអ្នកតេ 4x បានតែតេអានេះវានិយាយមែនទេចេះ
អានោះតែនិយាយថាយល់ទេធម្មតា tx ណា tx ណាស្វ័យគុណ4ណាស្វ័យគុណ4ការពិតបើសេអញ្ចឹងមិនត្រឹមត្រូវបើកណិតវិជាសេអញ្ចឹងត្រឹមត្រូវប៉ុន្តែដោយសារតែគេថាសេអញ្ចឹងវាពិបាកវាញ៉ែញ៉ៃគេសេអញ្ចឹងវារឿងល្អមើលតិចសិនស្វ័យ4គេដាក់ស្វ័យគុណទៅដាក់កន្លែងនេះវិញគេថាសេអញ្ចឹងទៅគេមិនបាញ់មានវងកញ្ចក់ការពិតសេអញ្ចឹងខុសហើយសេអញ្ចឹងខុសហើយសេអញ្ចឹងបើនិយាយកណិតវិជាគ្មានន័យអីទេបើសេសិន x កតាស្វ័យគុណ x វាក្តោបទាំងអស់អានោះបានត្រឹមត្រូវប៉ុន្តែសេអញ្ចឹងធ្វើឲ្យកូនសិស្សច្រឡំធ្វើកូនសិស្សច្រឡំប៉ុន្តែអ្នកដែលកណិតវិជាសភៅសិក្សាមួយចំនួនហ្នឹងគេចង់សេអញ្ចឹងគេថាសេអញ្ចឹងវាចំណេញវងកញ្ចក់ការពិតសេអញ្ចឹងខុសនិយាយន័យកណិតវិជាខុសយើងអត់ដឹងថា4ហ្នឹងគឺសំដៅលើអីបើយើងដាក់អញ្ចឹងដឹងថាអាហ្នឹង4ហ្នឹងក្តោបអស់គឺស្វ័យគុណ4តែម្ដងអញ្ចឹងតទៅកាលណាគេដាក់ស៊ីនេះ 4x យើងត្រូវយល់ខ្លួនឯងថាអាហ្នឹងមកពីស៊ីនេះ x ស្វ័យគុណ4ត្រូវយល់អញ្ចឹងពេលដែលយើងតាំង t ស្មើស៊ីនេះ x វា t 4ហើយអញ្ចឹងវានៅជាប់អញ្ញេញ៉ៃជាប់កូសិនីជាប់ dx យើងអត់ត្រូវការទុកទេធ្វើម៉េចឲ្យមានបារា t 4ទៅមាន dt ប៉ុន្តែឥឡូវយើងតាំង t ស្មើនឹងហើយយើង dt dx ស្មើនឹង derivative របស់ស៊ីនេះគឺកូសិនីហើយ dt នេះគេណា dt ស្មើនឹងកូ x dx ឃើញណាណែនេះកូ x dx ទៀតនឹងវាទៅคลายខ្លួនទៅជា dt ហើយ dt ឃើញណាគេចាំបាទអ្នកដាក់ប្រធានគេបកកែណាតែដឹងថាគេបកកែដាក់ប្រធានណាគេចោលឲ្យកូនសិស្សចេះគេទៅដាក់ sin 4x គេនេះគេមិនចោលទេ cos x dx ដាក់នឹងដើម្បីថាកាលណាយើងតាំងទៅយើងធ្វើឃើញណា dt ហ៎ dt ណា t 4 t 4 cos x dx វាคลายខ្លួនទៅ d dt ពេលដែលយើងធ្វើដល់ហ្នឹងយ៉ាងម៉េចមកដល់ហ្នឹងបានទេថាយើងបានប្រែคลายអនុគមដល់លំបាក់នេះដល់លំបាក់របស់នេះទៅជាអនុគមងាយហ៎ t 4 dt ងាយទេអង្គតិការវាគឺ t 5 លើ5ឃើញទេងាយដែរទៅជាអនុគមងាយហើយពេលបានមកដល់ហ្នឹងហើយយើងដឹងថាយើងអត់ត្រូវការទុក t ទេអនុគមយើងជា x អញ្ចឹង t ស្អី t ស្មើស៊ីន x យើងជ្រោះវាចូលទៅគឺ x ប្រអាស៊ីន 5x លើនេះអានេះស៊ីន 5x មានន័យថាស៊ីន x ស្វ័យគុណ5ប៉ណ្ណគេសេអញ្ចឹងកណាសេអញ្ចឹងមិនបាច់ដាក់វងកញ្ចក់បើយើងចង់សរសេជាវងកញ្ចក់យើងសេចេះកណាចង់សេវងកញ្ចក់ចង់សេអានេះចង់សេហ្នឹងណាចង់សេអាហ្នឹងទៅវងកញ្ចក់យើងអាចសេចេះសេស៊ីនីស៊ីនីអេវងកញ្ចក់កដោបស្វ័យគុណ5សេអាហ្នឹងមិនត្រឹមត្រូវបានបើយើងសេអញ្ចឹងដោយសារគេសេអញ្ចឹងវាអត់បាច់ប្រើវងកញ្ចក់ចំណេញតែធ្វើឲ្យកូនសិស្សយល់ច្រឡំអត់ដឹងអានោះស្អីការប៉ិតអាស៊ីនេះប្រាប់អីមានន័យថាស៊ីនេះ x ក្តោបស្វ័យគុណ5យ៉ាងនេះឯងឥឡូវយើងមើលមួយទៀតណែយើងមើលមួយទៀតយើងឃើញថាយើងដឹងថានេះជាអនុគមមួយទៀតហើយអនុគមនេះយើងទៅតាំងអីយើងទៅតាំងដឹងថានេះយើងតាំង t ស្មើស៊ីនេះ t ស្មើស៊ីនេះ x ហ៎យើងទៅតាំង t ស្មើវាជាភាគបែង t ស្មើស៊ីនេះ x អញ្ចឹងយើងតាំង t ស្មើស៊ីនេះ x ពេលដែល t ស្មើស៊ីនេះ x អាខាងក្រោមវាទៅ t ការ៉េហើយអញ្ចឹងវាតាក់ cos x dx អញ្ចឹងយើងលុបអានេះចោលអញ្ចឹងយករក derivative ទៅឃើញយើងឃើញអី
យើងឃើញយើងឃើញអីយើងឃើញយើងឃើញយើងឃើញថា cos x cos x dx ស្មើ dt នេះ cos x dx ស្មើ dt អញ្ចឹងងាយតាកន្លែងនេះវាតេការ៉េអានេះវាតេតេការ៉េតេការ៉េអានេះតេការ៉េតេការ៉េអញ្ចឹងវាស្មើអីវាធ្វើយើងស្មើនឹងអីស្មើនឹងតេតេការ៉េ cos x dx វាតេ d d d t តែ d t វាតែ d d t d t គេវាតែជាវាតែជាអង្តិការនៃអីនៃអនុគមនៃអនុគមញញីដើម្បីរោអង្តិការនេះយើងសេនេះទៅជាស្វ័យគុណមកអាប្រភាកនេះសេមកទៅជា t 12អាហ្នឹង n n វាស្មើ12អញ្ចឹងរោអង្តិការវាគឺយ៉ាងម៉េចគឺមកពីអីមកពី t វាទៅជា t 12បូក1ចែក12បូក1ស្មើអីស្មើនឹងអានេះដក1ក៏ដកដកអីតេដក1តេដក1វាមកពីដក1លើតេឃើញទេអញ្ចឹងអានេះយើងបែកបន្តទៅអញ្ចឹងមកយើងតទៀតយើងបន្តទៀតណាអានេះវាទៅ dt t កដែរយើងសេអញ្ចឹងមកវាតទៀតវាទៅជាទៅអីវាទៅជាទៅជាដកទេអញ្ចឹងសរសេរទៅជាភាគបែកទៅអញ្ចឹងពេលបានមកដល់ហ្នឹងបានដល់ហ្នឹងយើងអត់ទុកទេយើងអត់ទុកទេទេព្រោះទេនេះគឺស៊ីនេះអីអញ្ចឹងយើងជំនួសទៅយើងជំនួសទៅស៊ីនេះអីយើងវាទៅជាដក1លើស៊ីនេះអីបូកានេះជាអង្តិការដែលអនុគមស្មុគស្មាញយើងធ្វើទៅជាអនុគមញញអាយរ៉ូបាន